ในประเทศไงอังกฤษดับปีโรยคายอัศจรรย์นำโรงชอสะพุทธสักราชปีปอนปรามรอยหกสับประใบตราอันทงไงตีมาเพย์ประบุนคายตุลาชนามปีปอนมาพิบุนิสำราชอาเกะมหาสนาบดินอิจูฮุนแสนประเทศประสพีนังเชียประเทศกรมดอมปรึกษาตัวแปรมหากษัตริย์นังสำราชเกตเตประบันดันบุญดอนในฮุนแสนประเทศกากบาทกระหอบกัมพูชีบ้านอันเชยขนงเปรฮิตบิธีคูบเลือกตีมาเพย์ในการกรองแปรบรมสไรเรสบัตระบบประกาศนาประบาทสำหรับแปรบรมมณีนรุดอมไซฮะมณีแปรมหากษัตริย์ในแปรริจินจักรกัมพูชีได้ประรบทวลางในแปรตินแดงเตเวลวินิชัยในแปรบรมเรจเวียงสมจมเรียบทาแปรริจินจักรกัมพูชีบานจับดามประรบพิธีคูบเลิกตีมาเผยในการกรองเรสบัตระบบประกาศนาประบาทสำหรับแปรบรมมณีนรุดอมไซฮะมณีព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះរាជពិធីនេះធ្វើឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែតុលាឆ្នាំ2024ខួបលើកទី20នៃការគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រឆ្នាំ2024នេះត្រូវបានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានមានប្រសាសន៍ថាគឺប្រារព្ធធ្វើឡើងយ៉ាងអធិកអធមជារៀងរាល់ឆ្នាំនៅថ្ងៃទី29ខែតុលាឆ្នាំ2024នេះគឺជាព្រះរាជពិធីថ្វាយព្រះពរនៅក្នុងព្រះបរមរាជវាំងហើយនៅថ្ងៃទី30ខែតុលាឆ្នាំ2024ដែលជាថ្ងៃចុងក្រោយនឹងមានការរៀបចំអង្គមេតិចមហាជននៅមុខព្រះបរមរាជវាំងគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានណែនាំឲ្យរាជធានីខេត្តរៀបចំតាំងព្រះបរមឆាយាល័ក្ខព្រះមហាក្សត្រតុបតែងលម្អភ្លើងបំភ្លឺទងជាតិទងសាសនាបដាពាក្យស្លោកជាដើមព្រមទាំងមានកម្មវិធីចុះសួរសុខទុក្ខអ្នកជំងឺតាមមន្ទីរពេទ្យកុមារកំព្រាជនពិការនិងចាស់ជរាគ្មានទីពឹងជាដើមជាមួយគ្នានោះផងដែរក្រសួងធម្មការនិងសាសនាក្រសួងព័ត៌មានក្រសួងវប្បធម៌ក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាដើមត្រូវណែនាំឲ្យមានការរៀបចំប្រារព្ធខួបលើកទី20នៃការគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទៅតាមទូនីតិនិងការទទួលខុសត្រូវរៀងរៀងខ្លួនតាមស្ថាប័ននីមួយៗព្រះពិធីនេះផងដែរនៅពេលយប់ក៏មានកម្មវិធីឲ្យកំជួយរយៈពេល3យប់ផងដែរដើម្បីឲ្យព្រះរាជពិធីនេះបានប្រព្រឹត្តទៅយ៉ាងមហោឡារឹកជារៀងរាល់ឆ្នាំក្រៅពីនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំស្ថាប័នធំធំរបស់ជាតិក៏បានផ្ញើសារលិខិតថ្វាយព្រះពរថ្វាយព្រះមហាក្សត្រជាបន្តបន្ទាប់ក្នុងឱកាសនៃព្រះរាជពិធីគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រលើកទី20នេះសូមរំលឹកថាប្រកាសនាប្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានជ្រើសតាំងគ្រងរាជសម្បត្តិនៅថ្ងៃទី29ខែតុលាឆ្នាំ2004ដោយក្រុមប្រឹក្សារាជសម្បត្តិចំនួន9រូបក្រោយពីព្រះបិតាព្រះអង្គប្រកាសនាប្របាទសម្តេចព្រះនរោត្តមសីហនុបានដាក់រាជនៅថ្ងៃទី7ខែតុលាឆ្នាំ2004ប្រកាសនាប្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីជាព្រះរាជបុត្រានៃប្រកាសនាព្រះមហាវីរស័ក្តិនរោត្តមសីហនុព្រះរាជបិតានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរព្រះអង្គទ្រង់ប្រសូតនៅថ្ងៃទី14ខែឧសភាឆ្នាំ1953នៅទីក្រុងភ្នំពេញព្រះរាជាណាចក្រកម្ពុជានៅក្នុងរយៈពេល20ព្រះវស្សានៃការគ្រងព្រះបរមសិរីរាជសម្បត្តិសម្តេចព្រះបរមនាថនរោត្តមសីហមុនីបានយកប្រតីទុកដាក់ខ្ពស់ក្នុងការបំពេញព្រះរាជកិច្ចតាមរដ្ឋធម្មនុញ្ញក្នុងការបម្រើសាសនាព្រះវិស័យមនុស្សធម៌វិស័យអប់រំសង្គមកិច្ចសុខុមាលភាពនិងជីវភាពរស់នៅរបស់ប្រជាជនរាស្ត្រនៅទូទាំងប្រទេសជាពិសេសនៅតាមជនបទស្រែចម្ការព្រះអង្គបានយកចិត្តទុកដាក់បញ្ហារបស់ប្រជាជនរាស្ត្រក៏ដូចជាបញ្ហារបស់ទ្រង់ផងដែរព្រះអង្គតែងតែចូលរួមចំណាយបរិច្ចាគព្រះរាជទ្រព្យផ្ទាល់របស់ព្រះអង្គជួយសាងសង់មន្ទីរពេទ្យសាលារៀនប្រឡាយទឹកជាដើមដើម្បីជាប្រយោជន៍ក្នុងការរស់នៅរបស់ប្រជានរាស្ត្រជាពិសេសព្រះអង្គតែងតែប្រោះប្រយោជន៍ទានព្រះរាជទ្រព្យជារៀងរាល់ខែជួយទ្រទ្រង់ដល់សកម្មភាពកាកបាទក្រហមកម្ពុជាបន្ថែមលើពីនេះព្រះអង្គតែងតែយាងចុះសួរសុខទុក្ខប្រជានរាស្ត្រនៅតាមមូលដ្ឋានដាច់ស្រយាលដោយផ្ដល់ជាគ្រឿងឧបភោគបរិភោគនិងថវិកាដើម្បីដោះស្រាយបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋប្រកាសនាជាអមចាស់ជីវិតលើត្បូងប្រកាសនាប្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គបានយកប្រតីទុកដាក់យ៉ាងខ្លាំងផងដែរក្នុងទំនាក់ទំនងជាមួយបណ្ដាប្រទេសជាមិត្តដែលក្នុងនោះព្រះអង្គតែងតែប្រោះព្រះរាជទាននិងធ្វើសាវនាការជាមួយនឹងអង្គទូតអស់អាណត្តិនិងមន្ត្រីអង្គទូតថ្មី
ดับใบโจกสมัยกากูซ้อมหนึ่งปิดเพี้ยซาการเงียบเซ็งดับใบปุ่งรีตุ่มเนตุ่มน้องหนึ่งใกล้สหประตบัดกาจมวยหนึ่งบรรดาโปรเตจิมุดเลือดสกอลโลกโดยใช้นกนงกลมรบคู่มาเผยแปรภาษาในกากรงแปรบรมสไรเรศสมบัตินี้ประมุขเรศยรอดทาบิบากัมพูชีก็โดยเชื่อบรรดาธนาดักนอมสถาบันทุ่มทมระบอบเจี๊ยดบานพญาซาลิกฮัตทวายประโปรประอองเชื่อบรรทมบรรทบขนงนุธนาดักนอมประสิทธิ์สมาชิกประสิทธิ์หนึ่งบนไตรในอาแกเลขาติการทานในประสิทธิ์แตงอ้อบานบุ้งซวงดอลเปรียวิญญาณคันอัตไตตะเปรียมหากษัตริย์เปรียมหากษัตริย์ยานีจิปแซดดวงเปรียวิญญาณคันอัตไตตะเปรียมหาวิริยศาสตร์เปรียบรมรตนาเก่าจิตติสการะสมประอองตามช่วยใบใบไทยรษาอภิบาลปรปรมเนรเปรียริศสาตุกาปัวใจถวายประกาศนาประบาดสำนักเปรียบรมมณีนโรดอมไซหมณีเปรียมหากษัตริย์ในเปรียริจิณจักรกัมพูชีสมพระองค์ประกอบด้วยเปรียปุตตโปบวมประกาศคืออายุวันนะสุขะปุระกบใบเคลียนเคลียร์ลายทีนึงดูตัวออนไลน์นำบงกีในกัมพูชี